ចាំពេលគេចាប់ហើយបានថតរូបថតរូបមកទីដាច់មកអូ my god អូបងប្អូននេះសងសួរមកកន្លែងដល់តែ2 3លោដល់1អែមបងអែមបងប្អូនមកដើមនេះ3បាទគោរពជម្រាបសួរហើយក៏សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីគឺវីដេអូយើងទៅរកហ្វុះដែរទេដោយបងប្អូនឃើញជាក់ស្ដែងអញ្ចឹងឃើញថាថ្ងៃនេះមានវត្តមានមកទីដែរគឺសមាជិករបស់យើងមាន3នាក់ទៅជិះម៉ូតូចេញទៅទីទឿហើយទៅដល់វាស្រែមកផ្លែតគឺសម្បូរទៅឃើញតែម្ដងបដោយបងប្អូនណាមកកន្លែងនេះគឺវាសេះអត់មានបងប្អូនអ្នកភូមិអ្នកផងណាគាត់ទៅរត់ទេអញ្ចឹងដល់ពេលយើងទៅគឺបានទៀតគឺកន្លែងនេះខ្ញុំទៅទាំងជើងនេះទៀតគឺ3ដងហើយប៉ុន្តែនៅតែបានរហូតដោយសារអីគឺសារវាសេះដូចខ្ញុំថាអញ្ចឹងឯងក៏ទៅដល់ភ្លាមងុំគ្នាឃើញថាមកដើមនោះគឺ3ក្បាលមួយក្បាលនឹងលោតទៅលាក់មុនបាត់ហើយនៅសល់2ក្បាលហ្នឹងក៏មិនឲ្យរបូតទីដៃដែរអ្នកណាមិនដឹងទេបើថាសមាធិវិញគ្មានឲ្យរួចមួយក្បាលទេដូចឃើញអញ្ចឹងបងប្អូនចាក់តលាក់ចាប់ចាក់តលាក់ចាប់អូសបាយចាប់ណាស់ហើយពុកវាពេលយប់អញ្ចឹងវាសាំងវាមិនសូវព្រៀងប្រហែលណាទេចង់ទៅចាប់បានរហូតចឹងទៅគឺថាអូសបាយចាប់ណាស់បងប្អូនហើយក៏ធំល្អទៀតគឺថាសបាយមែនតើវីដេអូនេះគឺថាមិនសបាយនឹងអីទីសបាយនឹងចាប់ពុកឃើញពុកហើយយើងចាប់មកដើមនេះរួចរាល់ក៏យើងបន្តដំណើរទៅមកដើមទៀតដោយសារតែនៅចិត្តនឹងវាសម្បូរដើមឈើដើមកសាំងណានិយាយទៅពុះនេះភាគច្រើនវានៅនឹងដើមកសាំងហើយនឹងដើមចាគឺថាអាចារ្យមកដើមនេះបងប្អូនអើយមកដើមនឹងគឺ3ក្បាលទៀតគឺថាដើមវានៅទៀបហើយស្រួលចាប់មែនតើអាដើមខ្លះអាមែកខ្លះក៏គាត់ទៅឆောင်းតដៃក៏បានដែរបងប្អូនដូចឃើញអញ្ចឹងបางทีឆောင်းតែមិនតិចគឺបានពុះតែម្ដងដោយសារតែវានៅទៀបហើយក៏វីដេអូនេះសូម5បងប្អូនណែនាំថាកុំឲ្យចាប់ដោយពួកខ្ញុំអីបើថាយើងមិនមានបទពិសោធន៍នឹងធ្លាប់នឹងស្គាល់ពុះប្រយ័ត្នប៉ះពុះមានពឹសនោះវានឹងប្រឈមនឹងហានិភ័យដល់យើងអញ្ចឹងណាក៏ប៉ុន្តែពួកខ្ញុំចេះមើលពុះខ្ញុំដឹងថាពុះណាមានពឹសពុះណាអត់ពឹសអីចឹងទៅហ្នឹងហើយហើយក៏យើងចាប់បានមួយហើយក៏យកទៅដាក់ត្រង់គេថាវាយើងត្រូវការទុកវាឲ្យរស់យើងមិនសម្លាប់វាទេហើយក៏នាំគ្នាឡើងទៅចាប់បន្តទៀតទៅគឺថាមកដើមនេះទីទៅច្រើនមែនតែនឃើញថាសប្បាយចាប់ហើយអាមួយនេះគឺថាស្ដាយមែនតែនបងប្អូនដោយសារតែបងធីគាត់ឡើងទៅគាត់ចង់ថតដែរដល់ពេលគាត់ទៅចាប់ទៅឯណាប៉ះមេឃឈើរបូតធ្លាក់មកចាប់វាអត់ទៀនរួចអស់មួយប្រហើយក៏យើងទៅចាប់អាមកក្បាលទៀតគឺថាគាត់ទៅធ្លាក់ពីលើចុងគ្នាដល់ដីមិនទាន់គេចាប់បានគឺសាហាវគាត់តែខ្ញុំទទួលស្គាល់ថាពិតជាអ្នកចំណេញចាប់ពុះរបស់គេមែនចាប់សាហាវពេកហើយគេហៅថាស្អីគេសូម្បីតែបកងបគាពុះតិចចាប់អ្នកចាប់ខ្លាលក់ទៀតផងក៏ដឹងមនុស្សនេះបើស្អីគេចាប់បានស្អីគេចាប់បានថ្ងៃហើយយកយើងតមនៅទៅពីដើមនឹងទៀតក៏ប៉ុន្តែវាអត់មានទេបើថានិយាយពីថាអាសត្វគេប្រពេចនឹងចាប់អូមកពីដើមឡើងប្រងព្រាតសសព្រោះពេញមកដើមមកថាអ្នកប្រមាញ់វិញមិនដឹងទៅបានប៉ុណ្ណាទេក៏ប៉ុន្តែគោលដៅរបស់យើងគឺយើងទៅរកតែពុះទេហើយក៏មកដល់ដើមកសាំងនេះមិនហ្នឹងភាក្តីនិយាយឃើញហើយយើង add story គេថាអូបានសបើមចាស់ដៃហើយគេសុំទីតាំងថាសម្រាប់មកសន្ទុកឃើញមកដល់មានមកភ្លៀតសោះគេថាអូបែបជាចង់មែនតែចង់ខ្លាំងហើយគ្នាក៏តាមពិតមកដើមនេះយើងឃើញយូរដែរហើយក៏ប៉ុន្តែលឺភាក្តីគេថាគេចង់មួដែរចាយើងគួយចាំឲ្យគេបានថតសិនទៅណាហើយក៏នោះឯងបានមកដល់ក៏យើងនាំគ្នាបន្តចាប់ទីទៅបើអាដើមអាមែកណាវានៅខ្ពស់ចឹងទៅក៏យើងឡើងទៅចាក់វាហើយមានអ្នកចាំចាប់ពីក្រោមបើមិនចឹងទេវានឹងអត់បានវាទេហើយក៏អាខ្លះក៏ជំទន់ទាំងបានចាប់ក៏លោតមកដូចអានេះឃើញជាស្ដែងចឹងបាទបងប្អូនក្រោយពេលយើងចាប់រួចរាល់ហើយតែយើងក៏នាំគ្នាត្រឡប់ទៅរកទីតាំងដែលត្រូវបោះតង់ដោយសារតែក៏យើងអត់បានជួអីវ៉ាន់មកពីផ្ទះទេយើងទុកអីវ៉ាន់នៅផ្ទះហើយក៏យើងទៅចាប់ពុះហើយសូមយើងជួអីវ៉ាន់យើងទៅរកកន្លែងតែបោះតង់គឺថានៅមិនឆ្ងាយពីគ្នាប្រហែលទេនៅស្រុកភូមិចិត្តនឹងឯងក៏នងទៅដល់ក៏រៀបចំអីវ៉ាន់កន្លែងនេះគឺកន្លែងឲ្យប្រាសាទសម្បូរគេហៅថាវាលគុកច្រឡំប្រាសាទសម្បូរគឺអ្នកស្រុកខ្ញុំគេអាសាទៅធ្វើបន់បូជាអញ្ចឹងទៅគេមានមួយកន្លែងជាប្រាសាទបុរាណដែរក៏ប៉ុន្តែឥឡូវវាលែងមានជាប្រាសាទជាអីអស់ហើយគឺដោយសារតែពួកចៅ
ปูน้องไอ้เกลือกำนบเกลือเมียไปกันนะบิดเกลือกกายออกก็ในซอยแต่ดมทมอจังเลยมีรูปเรียงภาษาไทยกับแต่จ้าเนี่ยสกเนี่ยปูยงเกิดในแต่เฟอร์สการะโบจีกับเปมีนนะกะบอลตีนริมุยก็ได้บอลซอนจังเตยเกิดเตยไซน์เตยบอลในจังเตยcái lấy nướcคือเวสเสร็จจะติดบองปอนกาปีจำนวนม้วนจะจักกดทาสมไอ้บ้านหนึ่งบองปอนไปจะลบลือให้กระไรนาได้สะเสร็จคือจำนวนปีม้วนมัววีอดมีนจันชนังสโบบอบโดยยังเทกรอยปีจับโปปดก็เบอร์ตีสมจันชนังคือบ้านจันชนังสมไอ้บ้านหนึ่งก็แต่เวียเบอร์ทำนี่ไปไอ้สมมันบ้านเตะจังจะให้ทานแหลกขนาดใจยะดอกเปรุ่ยหายยูตซองเกวิ้งกีอดไอเตะจังไปเลยกร้อยไปส่งติดบานติดจังนะให้ก็chiaกันแรงได้cáiให้ทาสำหรับเราไปแค่เฟอร์สไลด์เฟอร์สไลด์จะtớiเมฆวีเรียงครูเรียงสงบจังอดเลี้ยงก็จ้ากดนมเนียเตยอะไรขนาดโดยสองปริฮะเฟอร์บอลส่งตึกเลี้ยงก็บ้านตึกเลี้ยงมัวเตยมาเยอะมันปะตายมาเยอะกร้อยนี่โดยจีเรียงงัดสงัดทาซาบลีก็มันดังจียังนาไอเต้แล้วก็น้องเองยังก็มันมีไอ้ง่ายได้วิดีโอนี่ก็โดยทาเฟิร์มโฮบดำใบดำตึกโฮบเพื่อเงาเด็กกับปรึกลางมือเตะสเปียบจงวิงนี่นะเป็ดจีสระสะอาดมีแต่มีเวียสไลเวียสเลยมีกับใบเนี่ยพุ่มเนี่ยพองไปซาแต่กระไรน้องเวียตูลจังเตยเนี่ยพุ่มก็โยกับใบตีจองน้องให้แต่ใบโจดสมัยโจดไอเวียซีจังเตยบาดบองปอนกาปียบมันนั่งคือเพียกระไดเกอดบานโฮบมาโฮบจังเตยปียบยมสเงาปุ๊ให้ดอดละงี้ล่างไอ้ปรักล่างที่มัวสเงาจุปุ๊ติดกีทาใส่เกเกนึงแรงเมียนขนมวิจารณุกรมเกหายเปียทาสเงาจุนี่เงาดอเมียนนี่นะไงนี่คือสเงาปุ๊สเงาจุติดเอาไว้ได้สำคัญนึงปีละงี้ยมสเงาจุโฮบอยู่บางทีมาซาให้เกมัวสเงาไอ้ยมโฮบติดก็ปะแต่ในตาโฮบานได้ซาแต่น้องไอ้ใส่ปุ๊วิชงานอย่าบองปอนดึกบองปอนดังไงบองปอนครบรูชีไทยน้ำมุ้ยตึกใดเกก็ในกรอนบาได้สเงาจุสลอสเงาจุบอกเกนึงคือช่างแต่ตัวสกัวถ่ายช่างแมนไอ้แบบบองปอนมันชื่อก็สะอ้อยเกิดนุ่งเฟอร์อ้อยหอบสะมือtớiมันดังถ่ายตึกใดอย่างน่ะน้องไอ้เคยไปยังหอบจอกรีบจอมไอ้วันรุยรัวกันนมเมียตลอดมาเตี้ยไอ้ยอมมือเคยเอากักจำกระไรยอมนึงโยมมาโตบางทีแต่โยมยังนึงโยมมาโตเกิดแต่โยมมุ้งกับอ้อยกับว่ายังเฟอร์กุบนมฮอตที่ด่าตมาโตนี่tớiคือทางมุมมาไปดังตับตาออกแต่ดอกบ้านบองปอนสำหรับบองปอนในตรการตึกมุมไปตึกมุมแบบปีคายปรังคือบอยมเนเมียนในร้อยมาลิตรมไตมาเพย์$5เตสิวาเกิดเซ็งให้ก็วิดีโอนี้เมียนแต่ปนเนี่ยโอคนจะบริบเรียจุกในวิดีโอกลาย